សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអាទិត្យទី 12 ខែកុម្ភៈឆ្នាំ2017នេះខ្ញុំស៊ូបញ្ចិនដានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកឈឹមសុមេតនិងលោកចឹងពូជិននឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ លោកអាបេបានមានប្រសាសន៍ថាការដែលប្រទេសកូរ៉េខាងជើងបានបាញ់បង្ហោះកម្ពុជាមីស៊ីលមួយគ្រឿងចូលក្នុងសមុទ្រជប៉ុនថាជាការមិនអាចអន់អោនឲ្យបានជាដាច់ខាតលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងនាយករដ្ឋមន្ត្រីជប៉ុនអាបេវិភាសាបញ្ហាពាណិជ្ជកម្មនៅក្នុងរដ្ឋផ្លរីដាមនុស្សរាប់រយនាក់បានទៅចាប់ខ្លួននៅក្នុងការឆ្មក់ចាប់ការពីពេលថ្មីៗនេះ ដោយពួកមន្ត្រីអន្តរប្រវេសន៍សហរដ្ឋអាមេរិកលោកប្រធានាធិបតីអាមេរិកត្រាំនិយាយថាប្រព័ន្ធអន្តរប្រវេសន៍នឹងមិនមែនជាឧបករណ៍សម្រាប់ភេរវៈជននោះទេនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ដូចតទៅក្រុមអ្នកតស៊ូមតិដើម្បីសេរីភាពនៃការបញ្ចេញមតិ តវ៉ាប្រឆាំងច្បាប់សារកម្មនាគមន៍របស់ប្រទេសមីយ៉ាន់ម៉ាព័ត៌មានខ្លាំងខ្លាយធ្វើឲ្យនយោបាយឥណ្ឌូនេស៊ីច្របូកច្របល់លោកម៉ៃផេនអនុប្រធានាធិបតីប្រកបដោយតម្លៃអភិរក្សនិយមហើយនឹងសេចក្តីរាយការណ៍អំពីច្បាប់គ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយរបស់ថៃបង្កឲ្យមានការតវ៉ាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកចឹងពូជិ
ការដែលប្រទេសកូរ៉េខាងជើងបានបាញ់កំជួតមីស៊ីលប្លង់មួយគ្រឿងចូលទៅក្នុងសមុទ្រជប៉ុនជាការមិនអាចអន់អន់ឲ្យបានជាដាច់ខាតលោកអាបេបាននិយាយដូច្នេះការប្រយុទ្ធខាងសើរដោយលោកឈោនិជិតលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំប់នៅក្នុងសន្និសីទកាសែតមួយត្រូវរៀបចំជាបន្ទាន់នៅក្នុងបន្ទុកមួយមានការលម្អឆាតឆាយនៅក្នុងគេហដ្ឋានធំមួយរបស់លោកត្រាំប់មានឈ្មោះថាម៉ាអាឡេហ្គូអ៊ិចស្ទេត ក្នុងរដ្ឋហ្វ្លរីដាដែលនៅទីនោះលោកអាបេបានទៅទស្សនាជាមួយលោកត្រាំកាលពីដំណាក់សប្តាហ៍នេះមានដឹកនាំជប៉ុនរូបនេះបាននិយាយថាប្រទេសកូរ៉េខាងជើងត្រូវតែគោរពដោយពេញលេញតាមសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានពាក់ព័ន្ធនឹងបញ្ហានេះនៅក្នុងជំនួបកំពូលរបស់ខ្ញុំខ្ញុំបានធ្វើជាមួយលោកប្រធាននាយកត្រីត្រុំលោកបានធានារ៉ាប់រងដល់ខ្ញុំថាសហរដ្ឋអាមេរិកនឹងខិត នៅមួយរយភាគរយជាមួយប្រទេសជប៉ុនជនិតហើយដើម្បីបង្ហាញការបដិញ្ញារបស់លោកលោកនៅទីនេះជាមួយខ្ញុំក្នុងសន្និសីទសារព័ត៌មាននេះលោកត្រាំបានបាននិយាយនៅក្នុងអធិប្បាយកម្រិតកំបីរបស់លោកនៅក្នុងសន្និសីទកាសែតថាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់និងដឹងដោយពេញលេញថាសហរដ្ឋអាមេរិកឈរមួយរយភាគរយពីការប្រទេសជប៉ុនដែលជាសម្ព័ន្ធមិត្តធំមួយរបស់ផងខ្លួនការបាញ់ពិសោធន៍កំជួយមីស៊ីលនេះ ដោយប្រទេសកូរ៉េខាងជើងបានត្រូវបកស្រាយថាជាការប្រឆាំងនឹងរដ្ឋបាលត្រាំលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងនាយករដ្ឋមន្ត្រីជប៉ុនស៊ីនโซអាបេបានធ្វើការងារផងនិងលេងកូនហ្គោលផងកាលពីថ្ងៃសៅរ៍ដែលជាថ្ងៃទី2នៃសន្និសីទរយៈពេលជាច្រើនថ្ងៃរវាងមេដឹកនាំទាំងពីរមួយថ្ងៃបន្ទាប់ពីលោកប្រធានាធិបតីត្រាំបានប្រកាសនៅឯសេតវិមានថា សម្ព័ន្ធភាពរវាងប្រទេសទាំងពីរជាសន្តិភាពដ៏សំខាន់នៅក្នុងតំបន់អាស៊ីនិងមហាសមុទ្រប៉ាស៊ីហ្វិកលោកប្រធានាធិបតីត្រាំនិងនាយករដ្ឋមន្ត្រីអាបេបានលេងហ្គោលការពីថ្ងៃសៅរ៍នៅឯកន្លែងវ៉ៃហ្គោលត្រាំណាសិនណាលនៅជិតកេអាថានម៉ាអាឡាហ្គោរបស់លោកនៅក្នុងទីក្រុងផមបិសរដ្ឋផ្លរីដាលោកនាយករដ្ឋមន្ត្រីជប៉ុន អាបេនឹងប្រធានាធិបតីត្រាំបានពិភាក្សាយ៉ាងច្រើនកាលពីថ្ងៃសៅរ៍នៅពេលទទួលទានអាហារនៅឯកេហដ្ឋានរបស់លោកប្រធានាធិបតីមុនពេលក្បួនរថយន្តប្រធានាធិបតីទៅដល់កន្លែងវីហ្គោលក្បួនរថយន្តនោះត្រូវឆ្លងកាត់ផ្លូវប្រសពគ្នាដោយមានបាតកោរាប់សិបនាក់បានកាន់បដាថាបញ្ឈប់ការស្អប់ខ្ពើមនិងការប្រកាន់ជាតិសាសន៍ទៅមុនពេលចាកចេញពីរដ្ឋផ្លរីដាកាលពីរសៀលថ្ងៃសុក្រមេដឹកនាំទាំងពីរ បានចាប់ផ្ដើមពិភាក្សានៅសេតវិមានបែបបានផ្ដល់ឱ្យពួកអស់លោកនៅឱកាសដើម្បីពង្រឹងឡើងវិញនៅសន្ធិសញ្ញាសន្តិសុខ
ដែលបានបង្កើតឡើងជាយូរយារណាស់មកហើយហើយនឹងធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងខាងសេដ្ឋកិច្ចរវាងអាមេរិកហើយនិងជប៉ុន លោកនាយករដ្ឋមន្ត្រីជប៉ុនអាបេនិងប្រធានាធិបតីអាមេរិកបានឆ្លងដល់កិច្ចព្រមព្រៀងឬគម្រោងការងារថ្មីមួយសម្រាប់ការចរចាខាងសេដ្ឋកិច្ចនិងកិច្ចព្រមព្រៀងភាពជាដៃគូឆ្លងកាត់មហាសមុទ្រប៉ាស៊ីហ្វិកTPP ស្ថិតក្នុងចំណោមប្រធានបទសំខាន់ៗប្រធានាធិបតីត្រាំបាននិយាយថាទំនាក់ទំនងពាណិជ្ជកម្មណាក៏ដោយរវាងប្រទេសទាំងពីរត្រូវតែមានភាពសេរីហើយនិងយុត្តិធម៌ ប្រទេសជប៉ុនមានការព្រួយកង្វល់ពីបាល់ប៉ះពាល់នៃការសម្រេចរបស់លោកត្រាំដកខ្លួនចេញពីកិច្ចព្រមព្រៀងភាពជាដៃគូពាណិជ្ជកម្មឆ្លងកាត់មហាសមុទ្រប៉ាស៊ីហ្វិកTPP ហើយនឹងយុទ្ធសាស្ត្ររបស់អាមេរិកមុនរបស់លោកត្រាំនឹងមាននៅតំបន់អាស៊ីលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដល់ផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនអាជ្ញាធរអន្តោប្រវេសន៍សហរដ្ឋអាមេរិកបានចាប់ខ្លួន ពួកជនអន្តោប្រវេសន៍រាប់រយនាក់រស់នៅដែលខុសច្បាប់ក្នុងសហរដ្ឋអាមេរិកនៅក្នុងការឆ្មក់នៅទូទាំងប្រទេសក្នុងសប្តាហ៍នេះទោះណាជាអាជ្ញាធរនិយាយថាសកម្មភាពពង្រឹងច្បាប់នេះគ្មានតក្កិនជាមួយបទបញ្ជានីតិប្រតិបត្តិមួយកាលពីពេលថ្មីៗនេះដែលប្រធានាធិបតីត្រាំបានចុះហត្ថលេខានោះទេអ្នកស្រី អឹមបានយីប្រាប់កាសែតវ៉ាស៊ីនតោនពូស្តថាការឆ្មក់ទាំងនេះបានយកពួកជនបរទេសដែលជាឧក្រិដ្ឋជនដែលរស់នៅលើខុសច្បាប់ក្នុងសហរដ្ឋអាមេរិកជាទីដៅដោយអ្នកស្រីបានកត់សម្គាល់ថាការឆ្មក់ទាំងនេះជាផ្នែកនៃសកម្មភាពមួយជាអលិជីអ្នកស្រីគ្រីស្ទិនសិនបានថ្លែងប្រាប់សារព័ត៌មាននេះថាយើងនិយាយអំពីពួកមនុស្សដែលជាការគំរាមកំហែងដល់សុវត្ថិភាពសាធារណៈឬជាការគំរាមកំហែងដល់បរិណភាពនៃប្រព័ន្ធអន្តោប្រវេសន៍សហរដ្ឋអា
និងមានរួមបញ្ចូលក្រុងនានាដូចជាទីក្រុង Atlanta ក្រុង Chicago បូរីញូយ៉កនិងទីក្រុង Los Angeles ជាដើមដែលនៅទីនោះមនុស្សជាង160នាក់បានត្រូវចាប់ខ្លួនក្នុងសប្តាហ៍នេះប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានសន្យាថាប្រព័ន្ធអន្តរវិវេសរបស់អាមេរិកនឹងមិនត្រូវប្រើប្រាស់ជាឧបករណ៍ធ្វើជាលឿនដល់បុព្វហេតុភេរវជនបរទេសទេនៅក្នុងសន្និរកថាផ្សាយប្រចាំសប្តាហ៍របស់លោកទៅកាន់ប្រជាពលរដ្ឋអាមេរិកប្រធានាធិបតី Trump បាននិយាយថាលោកបានជួបជាមួយប្រធានប៉ូលីសមកពីទូទាំងប្រទេសហើយបានសន្យាថាលោកហើយនឹងលោក Jeff Sessions រដ្ឋមន្ត្រីក្រសួងយុតិធននឹងគាំទ្រពួកគេនៅក្នុងការប្រយុទ្ធប្រឆាំងការគំរាមកំហែងឧក្រិដ្ឋកម្មប្រធានាធិបតី Trump បាននិយាយថាយើងនឹងបន្តប្រយុទ្ធដោយប្រើប្រាស់គុកសកម្មភាពចាំបាច់នឹងខាងផ្លូវច្បាប់ដើម្បីធ្វើឲ្យពួកភេរវជនពួកជ្រុលនិយមនិងពួកជ្រុលនិយមប្រកបដោយគ្រោះថ្នាក់កុំឲ្យចូលក្នុងប្រទេសយើងបានយើងនឹងមិនអនុញ្ញាតឲ្យប្រព័ន្ធអន្តរប្រវេសន៍របស់យើងត្រឡប់មកប្រឆាំងយើងវិញដែលជាឧបករណ៍សម្រាប់ភេរវជននិងមនុស្សអាក្រក់ទេប្រធានាធិបតី Trump បាននិយាយទៀតថាយើងត្រូវតែចាត់វិធានការដ៏រឹងប៉ឹងនៅថ្ងៃនេះដើម្បីធ្វើឲ្យប្រកាសថាយើងមានសវត្ថភាពនៅថ្ងៃស្អែកកាលពីថ្ងៃសុក្រប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយថាលោកនឹងពិចារណាបទបញ្ជាថ្មីស្ដីពីជនអន្តោប្រវេសន៍បន្ទាប់ពីតុលាការឧទ្ធរណ៍សម្រេចដោយសម្លេងលើសលប់ប្រឆាំងនឹងបទបញ្ជារបស់លោកដែលរារាំងជនភៀសខ្លួននិងពលរដ្ឋមកពីប្រទេស7ដែលកាន់សាសនាអ៊ីស្លាមមិនឲ្យចូលក្នុងសហរដ្ឋអាមេរិកជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ដូចតទៅក្រុមអ្នកតស៊ូមតិដើម្បីសេរីភាពនៃការបញ្ចេញមតិតវ៉ាប្រឆាំងច្បាប់សារគមនាគមន៍របស់ប្រទេសមីយ៉ាន់ម៉ាព័ត៌មានคล้ายៗធ្វើឲ្យនយោបាយឥណ្ឌូនេស៊ីច្របូកច្របល់ហើយនឹងសេចក្តីរាយការណ៍អំពីលោក Mike Pence អនុប្រធានាធិបតីប្រកបដោយតម្លៃអភិរក្សនិយមហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីច្បាប់គ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយរបស់ថៃបង្កឲ្យមានការតវ៉ាអនឡាញកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington វិជ្ជការកន្លងទៅនេះមេដឹកនាំនៃក្រុមអ្នកកាន់សាសនាអ៊ីស្លាមដ៏តឹងរឹងដែលគេហៅថាក្រុមរណសេរការពារអ៊ីស្លាម FBI ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបន្ទាប់ពីលោករងការវាយដំដោយយោធាឥណ្ឌូនេស៊ីនៅទីស្នាក់ការផ្ទាល់របស់លោក
ពន្តែប្រជាពលរដ្ឋឥណ្ឌូនេស៊ីរាប់ពាន់នាក់នៅតែគិតថារឿងនេះពិតជាបានកើតឡើងដោយសារតែព័ត៌មានខ្លាំងខ្លាយដែលពេញនិយមយ៉ាងខ្លាំងត្រូវបានផ្សព្វផ្សាយមុនការតវ៉ាត្រង់ទីធំមួយនៅក្នុងទីក្រុងហ្សាកាតាកាលពីថ្ងៃទី2ខែធ្នូគេហទំព័រមួយបានចោទប្រកាន់ថាមេដឹកនាំក្រុម FBI លោកហាប៊ីបរ៉ៃសិកដែលបានជួយរៀបចំការតវ៉ាប្រឆាំងនឹងអភិបាលក្រុងហ្សាកាតាដែលជាប់ខ្សែស្រឡាយចិននោះត្រូវបានបំពានដោយរដ្ឋការអះអាងមានលក្ខណៈអញ្ញាណនេះបើទោះបីជាមិនពិតក៏ដោយបានបង្កឲ្យមានប្រតិកម្មពីសំណាក់សាធារណជនអ្នកស្រីគ្រីតិកាវ៉ារ៉ាហ្គូរីកាពីទីក្រុងហ្សាកាតាហើយនាងស្រីលក្ខណានិងនាងហុងចិនដាជួនសេចក្តីប្រាយសម្រួលដោយតទៅ ព័ត៌មានខ្លាំងខ្លាយមិនមែនជារឿងថ្មីនោះទេនៅក្នុងនយោបាយរបស់ប្រទេសឥណ្ឌូនេស៊ីបើទោះបីជាពាក្យនេះបានក្លាយជាពាក្យដ៏ពេញនិយមបន្ទាប់ពីការបោះឆ្នោតជ្រើសរើសប្រធាននាយកដ្ឋីសហរដ្ឋអាមេរិករឿងរ៉ាវមិនពិតទាំងស្រុងត្រូវបានផ្សព្វផ្សាយនៅក្នុងរង្វង់ប្រជាពលរដ្ឋដែលចូលចិត្តប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមយ៉ាងហោចណាស់ចាប់តាំងពីឆ្នាំ2014មកនៅពេលដែលពួកគេបានគម្រាមធ្វើ
ដែលមានជំនឿខុសគ្នាបានកើនឡើងខ្ពស់ដោយសារតែការកាត់ទោសអភិបាលក្រុងហ្សាកាតាលោកបាសូគីចាហាចាភូណាម៉ាពីបទពោពាក្យចេះប្រមាថ កាលពីពាក់កណ្ដាលខែធ្នូលោកឧត្តមស្នេយ៍យោធាហ្កាតធឺនឺម៉ាន់យូបានថ្លែងថា ព័ត៌មានខ្លាំងខ្លាយបង្ហាញពីការជ្រៀតជ្រែករបស់បរទេសទៅក្នុងនយោបាយឥណ្ឌូនេស៊ីវាមិនច្បាស់ទេថាតើនេះគឺជាការពិតឬក៏អត់ក៏ប៉ុន្តែវានៅតែជារឿងមួយទាក់ទាញចំណាប់អារម្មណ៍ដែលរដ្ឋាភិបាលឥណ្ឌូនេស៊ីដែលល្បីខាងរដ្ឋបិទព័ត៌មាននៅមិនទាន់អាចបញ្ឈប់បញ្ហានេះបានបើទោះបីជាពួកគេបានបិទគេហទំព័រដែលនាំឲ្យមានបញ្ហាទាំងនោះចោលរួចហើយក៏ដោយលោកឧត្តមសេនីយ៍បានប្រាប់សារព័ត៌មានថា ព័ត៌មានខ្លាំងខ្លាយអំពីលោកហាប៊ីប្រីសេត្រូវបានតាមដានរហូតដល់រដ្ឋញូជឺស៊ីនិងនៅក្នុងប្រទេសអូស្ត្រាលីប៉ុន្តែនេះមិនមែនមានន័យថាជាផលតាំងដែលបញ្ជាក់ពីការជ្រៀតជ្រែកចូលផលប្រយោជន៍បរទេសនោះទេលោកដាម៉ាជូណាតូស្ថាបនិកនៃវេទិកាប្រជាធិបតេយ្យឌីជីថលនៅក្នុងទីក្រុងហ្សាកាតាបានថ្លែងថារឿងរបស់លោកហាប៊ីប្រីសេគឺជារឿងដែលបង្ហាញតាមផ្ទាំងផ្សាយពាណិជ្ជកម្មដែលទាក់ទាញឲ្យចុចដើម្បីចូ
IP address ដែលមានលក្ខណៈបិទបាំងពីបរទេសដើម្បីកិច្ចចិញ្ចពីច្បាប់របស់ប្រទេសឥណ្ឌូនេស៊ីដែលប្រទេសនេះហាមឃាត់ទៅលើការលេងហ្គេមតាមប្រព័ន្ធអ៊ីនធឺណិតលោកជូណាតូនិយាយថាទោះជាយ៉ាងណាក៏ដោយពេលវេលាដែលរឿងនោះបានកើតឡើងគឺត្រូវចំពេលដ៏ល្អមួយដែលបង្កើនកំហឹងដល់កម្រិតអតិបរមាព័ត៌មានខ្លាំងៗនោះត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី20ខែវិច្ឆិកាគឺនៅចន្លោះនៃការប្រមូលផ្តុំគ្នាតវ៉ាដ៏តានតឹងនៅក្នុងទីក្រុងហ្សាកាតាកាលពីថ្ងៃទី4ខែវិច្ឆិកានិងថ្ងៃទី2ខែធ្នូលោកជូណាតូបាននិយាយទៀតថាព័ត៌មានខ្លាំងៗបានរាយដាយ៉ាងលឿននៅក្នុងប្រទេសឥណ្ឌូនេស៊ីពីព្រោះប្រជាពលរដ្ឋប្រទេសនេះភាគច្រើនជាអ្នកប្រើប្រាស់បណ្ដាញសង្គមនិងទូរស័ព្ទដៃយ៉ាងសកម្មការចែកចាយព័ត៌មានយ៉ាងឆាប់រហ័សនេះកើនឡើងមិនត្រឹមតែនៅតាមបណ្ដាញសង្គមដូចជា Facebook និង Twitter នោះទេវាថែមទាំងកើនឡើងនៅលើបណ្ដាញផ្ញើសារដូចជាបណ្ដាញ WhatsApp ជាដើមផងដែរលោកបានថ្លែងបន្ថែមថាយើងអាចតាមដានការផ្ទុះឡើងនៃព័ត៌មានខ្លាំងៗទៅតាមការកើនឡើងនៃការទំនាក់ទំនងតាមបណ្ដាញសង្គមវាបានចាប់ផ្ដើមជាការកំ plaign លេងមួយបន្ទាប់មកវាបានក្លាយជាអាជីវកម្មមួយហើយឥឡូវនេះវាត្រូវបានគេប្រើប្រាស់ជាយុទ្ធសាស្ត្រនយោបាយមួយលោករាជាជូលីអានតូនីអ្នកនាំពាក្យសម្រាប់យុទ្ធនាការឃោសនារបស់ឆ្នោតរបស់អភិបាលក្រុងហ្សាកាតាលោកអាហុកបានថ្លែងថាជារៀងរាល់ថ្ងៃនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមយើងឃើញមានរឿងឬរូបភាពដែលមិនមែនជាការពិតនិយាយឲ្យត្រង់ទៅរឿងបែបនេះគឺគួរឲ្យបារម្ភខ្លាំងណាស់សូម្បីតែការចោទប្រកាន់ទៅលើលោកអាហុកអំពីការជេរប្រមាថនោះក៏បានកើនឡើងមួយផ្នែកដោយសារតែការប្រឌិតឡើងដោយប្រព័ន្ធផ្សព្វផ្សាយមួយផងដែរលោកធូបឺហ្គើសរាមាហានអ្នកប្រឹក្សាយោបល់ផ្នែកប្រព័ន្ធផ្សព្វផ្សាយសង្គមបានធ្វើការលើយុទ្ធនាការឃោសនាបោះឆ្នោតឲ្យលោកជូកូវីក្នុងឆ្នាំ2014និងឲ្យលោកអាហុកក្នុងឆ្នាំ2017បាននិយាយថារឿងក្តីនៃការដាក់ចេញប្រមាថនេះបានចាប់ផ្ដើមនៅពេលដែលលោកប៊ូនីយ៉ានីសាស្ត្រាចារ្យនៃសាកលវិទ្យាល័យប៉ារ៉ាមីដែនបានបង្ហោះសន្ទរកថារបស់លោកអាហុកដែលគេកាត់តនៅលើបណ្ដាញសង្គម Facebook ដែលក្នុងសន្ទរកថានោះលោកអាហុកបានដកស្រង់ពីគម្ពីរកូរ៉ាន់
លោកបានបញ្ចូលអត្ថបទសន្ទរកថារបស់លោកអាហុកដែលធ្វើឲ្យសន្ទរកថានោះមើលទៅហាក់ដូចជាលោកអាហុកជេប្រមាថទៅលើកម្ពីកូរ៉ាន់ដោយផ្ទាល់នៅក្នុងព្រឹត្តិការណ៍ដែលគួរឲ្យហួសចិត្តមួយនោះគឺថាការកាត់ទោសលោកប៊ូនីយ៉ានីចំពោះការចែកចាយព័ត៌មានមិនពិតបានចាប់ផ្ដើមនៅក្នុងថ្ងៃតែមួយជាមួយនឹងថ្ងៃកាត់ទោសលោកអាហុកសម្រាប់ការប្រព្រឹត្តពាក្យជេប្រមាថនោះ ในมณฑลเปมินกาจะใช้ปีกาจอดประกันปีการืออังชิดซะจงเวงไปกับพิบระบอลลูกอาฮอกลูกโจกวีประธานนิตบดีปัจจุบันก็ทลอบประชมนังกาอดอาชิซาเทียนะจมพัวประวัติระบอลลูกผ่องได้ในเป็ดได้ลูกบานโชชมัวสำหรับดำไนประธานนิตบดีในขนมชนะปีปอนดับบุญลูกเติบบานเกจอดประกันท้าเมียนจบสายสโรไลจันท่าชีเนกันศาสนาคริสต์ดาวลุยและมวยรูปนั่งจีจุนกรมนิมวยรูปผ่องได้ លោករ៉ាម៉ាហានបានថ្លែងថាព័ត៌មានខ្លាំងខ្លាយអំពីពូជសាសន៍និងសាវតារសាសនាទៅលើលោកជូកូវីគឺជាបញ្ហាមួយក្នុងចំណោមបញ្ហាលំបាកបំផុតដែលយើងបានជួបប្រទះនៅក្នុងការបោះឆ្នោតជាតិកាលពីឆ្នាំ2019ទីបំផុតលោកជូកូវីបានធ្វើធម្មយាត្រាទៅកាន់ទីក្រុងមេកាដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈយ៉ាងទូលំទូលាយដើម្បីបង្ហាញថាលោកគឺជាអ្នកកាន់សាសនាអ៊ីស្លាម ករណីថ្មីថ្មីផ្សេងទៀតអំពីព័ត៌មានប្រឌិតរួមមានការចោទប្រកាន់ថាវិហេអ៊ីស្លាមមួយត្រូវបានដុតបំផ្លាញដោយចេតនាដោយទីភ្នាក់ងារស៊ើបការណ៍សម្ងាត់នៅក្នុងខេត្តប៉ាពួរដែលមានគ្រឹះសាសនិកនិងការចោទប្រកាន់របស់លោកអាហុកថាបានផឹកស្រាបៀរនៅឯកិច្ចប្រជុំផ្លូវការមួយបន្ទាប់ពីមានការអះអាងថាព័ត៌មានខ្លាំងខ្លាយបានចេះឥទ្ធិពលទៅលើអ្នកបោះឆ្នោតរបស់អាមេរិកនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពីខែវិច
đòi thưa ơi nẹp bà bà nghi sruốc nông ca rì ca từ căn cụm hôn, nâng thưa ơi ạ khát đòi ca bà chì dìm rộp chùm lô rồi bỏ nẹ đài bà nhờ xa ẩn bà giao. Cụm hôn Twitter nâng WhatsApp nâng bình toàn bà các ông bì vị thi nạ ca bà chăng nâng bò đà miên khlai khlai, nông cầm rật bà hạ khní nâng lai nụ tê. Bà tụ bây chìa bình đánh xung cung tiếng ní, cua tay nóm mức nông ca bằng có ca lùm bát đọc ca chai chai bò đà miên khlai khlai có đáy, bộ kế bần ai lục bằng bắt bò đà miên tiếng nút ban tiếng sông nụ tế. Chỉ bị xét đòi xa tại ca khôi khán bị trả ơn, các lạc nâng nông dạp bê tay bần màn thang ái rư bần màn móng tay bần nổ. Trầm này ai cửa xuống xa ra kẹp nê cốm Indonesia, bán bật kê hạ tùm bó bò đà miên khlai khlai chỉ trả ơn, bà tụ bây chìa ca bà kê hạ tùm bó thamay miên đầm lạch thóc nâng nghi sruốc nông ca bằng cát cổ đòi. Bà tế ní có bán đẹ xa ôi miên tổ lý dạp hiếp này sẽ đầy hiếp nông ca bằng chinh mặt tệ. Đói xa tay bà tế ní miên bà bọt nâng ca tụt bì nất tên lưu bà bòm sọp sái đợt tầng rừng. Lục chua nà tố bà nè dây thà. Nhưng kết thá, chúng ta đã mơ từ lời bỏ ra miền khánh khai. Mình trâm tay chế bánh hà bà chạy cả vị trí bằng nó tê. Tại vì tham tàng chế bánh hà sẵn cung tiệt phòng. Dân trở tại bà chìa dìm dô lòng bì thả ta hà đồ bây bà chìa bỏ ruột. Chưa lời bỏ ra miền khánh khai, chỉ chương bỏ ra miền bì bà bòm sắp sai đà miền kê chmù lò nô. Lục Anthony, nè đoàn biết yếu tình ca khô xin bỏ chân áo rồi bỏ lục á hốc bàn này dễ thả. Yếu tình sáng mũi đài lộ bóng phốt rồi bỏ phụ kế, rồi hốt đo ca bỏ chân áo nơi khai cùng phê. Cứ cá đã chênh bỏ ra miền bất nâng với chân miến, đặc biệt nè bỏ chân áo ai xâm ra chất đời khuôn anh. Lúc bàn thả lành thả, dường chưa thả, vì thế ta mũi cốt đảm bày tọp to nâng bà nhà hà là ngôn khai bạp ní. Cứ bắt đầu ai bà chưa bỏ ruột nơi bỏ ra miền đài miền ca bà tiền tốt bật bật cọt. Bì ruột Nhóm Sri Lankina VOA. Tờ tờ tiện ní, lục châm sô mết nâng lục chân bầu chín, nâng chuôn đàm rừng bò rừng sâm khăn chi lược tỷ bì. Bà ông mà chắc yên rong mùi ông, miên mần tùl, xóm áo bệnh thiên nhiên thập đầy xã rạc ẩm rịch đông lọt thấm, bánh chai ở chức bàn luộc, rô viên bà chìa rìa yên rong, nâng bù nạc cực cường Islam định dung nê bà tên ní. Như dì ca môn nê thị vua, សំទោនាយកាមូនិធិរូបិយវត្ថុអន្តរជាតិ IMF និយាយថាប្រធានាធិបតីអាមេរិកប្រហែលធ្វើល្អសម្រាប់សេដ្ឋកិច្ចអាមេរិកក៏ប៉ុន្តែប្រហែលមានការលំបាកសម្រាប់សេដ្ឋកិច្ចពិភពលោកមានការរង្គើបន្តបន្តក្រោយពីមានការបញ្ជួយផែនដីក្នុងប្រទេសហ្វីលីពីនដែលបានបដាអមនុស្សប្រាំបីនាក់ស្លាប់ ការវាយប្រហារនៅតំបន់កាស្មៀរដែលត្រូវត្រាដោយប្រធានាសម្លាប់មនុស្ស7នាក់ Lúc đạp tỏ tới tiền ní, lục châm sô mết nâng lục chân bầu chín nâng chun bò rộng miền tàng sông. Xong mình chơi lục sô mết. Ồ cún, bà rí chá bọt trà, nê bà rí chia chông kè lòi mạng ơn nê bà tì ị rõng, bàn ông phim nêu, lo bà thiên nê thập đầy xã rạc ẩm rịch Donald Trump. Aoi bàn chạy ở chá bà luộc, rô viêng bà chia rì ị rõng, nâng bụ nạ cực cồn, bàm Islam lì dùm rô bọc bụ ký, nê bê bà thiên nê thập đầy ẩm rịch càng rụp ní, អំពីថាតើនឹងដាក់កំហិតការរដ្ឋបិតថ្មីៗទៀតលើអន្តរប្រវេសន៍ចូលក្នុងសហរដ្ឋអាមេរិកឬបែបណា
ជាមួយផ្នែកផ្សាយជាភាសាពាក់ស្នៃ VOA ព្រះអង្គម្ចាស់រដ្ឋាភិបាលរីសាប៉ាឡាវីបានមានបន្ទូលថាប្រជារាជអ៊ីរ៉ង់មានការចុកពុកច្បាប់ក្នុងចិត្តដោយសាររដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានចោទប្រកាន់រដ្ឋាភិបាលអ៊ីរ៉ង់មួយជាយូរយារមកហើយថាជាអ្នកឧបត្ថម្ភចុងផ្ដើមភារវកម្មសាកលព្រះអង្គម្ចាស់ប៉ាឡាវីដែលដឹកនាំក្រុមប្រឹក្សាជាតិអ៊ីរ៉ង់សម្រាប់ការបោះឆ្នោតដោយសេរី ដែលជាកុំប្រឆាំងបានមានបន្ទូលថាគ្មានអ្វីធ្វើឲ្យយើងឈឺចាប់ក្នុងចិត្តជាងគេក្នុងឋានៈជាប្រជារាស្រ្តអ៊ីរ៉ង់នៅរាល់ពេលដែលឈ្មោះនៃប្រទេសអ៊ីរ៉ង់លេចឡើងដោយពួកគេនិយាយថាអ៊ីរ៉ង់ភេរវកម្មមិនមែនប្រទេសអ៊ីរ៉ង់និងប្រជារាស្រ្តអ៊ីរ៉ង់ទេគឺជារបបគ្រប់គ្រងនៃប្រទេសនេះប្រជារាស្រ្តអ៊ីរ៉ង់ច្រើនអ្នកក៏ជាអ្នករងគ្រោះដោយសាររបបគ្រប់គ្រងនេះដែរព្រោះហេតុនេះហើយបានជា
ដើម្បីធ្វើឲ្យប្រកាសប្រជាថាលោកអ្នកមិនលៀបមុខមនុស្សគ្រប់គ្នាដោយជក់តែមួយនោះទេប្រតិរងបានបដិសេធយូរយាមហើយថាខ្លួនមិនមែនជារដ្ឋមួយឧបត្ថម្ភចំផ្ដាំភេរវកម្មទេដោយនិយាយថាខ្លួនជាអ្នករងគ្រោះដោយសារភេរវកម្មទៅវិញ ត្រឹមបាត់ដាក់បញ្ចូលប្រតិអ៊ីរ៉ង់ក្នុងក្រុមមួយមានប្រទេសប្រាំពីរដែលពលរដ្ឋនៃប្រទេសទាំងនេះគាត់បានហាមប្រាមជាបណ្ដោះអាសន្នមិនឲ្យចូលក្នុងសហរដ្ឋអាមេរិកនៅក្នុងបទបញ្ជានីតិប្រតិបត្តិមួយកាលពីថ្ងៃទី 20 ខែមករានិងគាត់និយាយយល់ដល់រដ្ឋបាលមុនគាត់ដែលចាត់ទុកប្រទេសជាតិទាំងនោះថាជាប្រភពនៃសកម្មភាពភេរវកម្មនាយកាមូនិធិរូបិយវត្ថុអន្តរជាតិ IMF និយាយថា ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំទំនងជាការល្អសម្រាប់សេដ្ឋកិច្ចសហរដ្ឋអាមេរិករយៈពេលខ្លីទោះជាយ៉ាងនោះក៏ដោយការបង្កើនអត្រាការប្រាក់ហើយនិងការពង្រឹងតម្លៃប្រាក់ដុល្លារនឹងធ្វើឲ្យមានបញ្ហាសម្រាប់ពាណិជ្ជកម្មសកលលោកទាំងមូលលោកស្រីគ្រីស្ទីនឡាហ្កាតបានមានប្រសាសន៍ថាផែនការរបស់លោកប្រធានាធិបតីត្រាំសម្រាប់ការវិនិយោគទុនបន្ថែមនៅក្នុងហេដ្ឋារចនាសម្ព័ន្ធសហរដ្ឋអាមេរិក ហើយនឹងការធ្វើកំណែទម្រង់ពន្ធដាររបស់លោកនឹងធ្វើឲ្យសេដ្ឋកិច្ចសហរដ្ឋអាមេរិកកាន់តែប្រសើរឡើងលោកស្រីបានមានប្រសាសន៍ទៀតថាយើងមានហេតុផលដើម្បីមានសតិធនយមអំពីការរីកលូតលាស់យ៉ាងខ្លាំងរបស់សេដ្ឋកិច្ចអាមេរិកទោះជាយ៉ាងណាក៏ដោយលោកស្រីឡាហ្កាតបានទទួលស្គាល់ថាគោលនយោបាយរបស់ប្រធានាធិបតីអាមេរិកត្រាំទំនងនាំឲ្យមានការរឹតបន្តឹងដែលនាំមានការលំបាកសម្រាប់សេដ្ឋកិច្ចសកលលោកទាំងមូលលោកស្រីក៏បាន ការពីពាណិជ្ជកម្មសកលភាវូពាណិជ្ជកម្មនិងអន្តរជាតិនៅពេលដែលមានការកើនឡើងការគាំពារទំនិញនៅក្នុងស្រុកនៅក្នុងសហរដ្ឋអាមេរិកហើយនិងប្រទេសផ្សេងៗទៀតនៅទូទាំងពិភពលោកប្រធានាធិបតីនៃប្រទេសហ្វីលីពីនបានរំលែកទុកពួកជននៅរស់ពីការរំជួយផែនដីខ្លាំងមួយដែលបានបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់ 8អ្នកស្លាប់និងធ្វើឲ្យរបួសមនុស្សជាង 200អ្នកទៀតនៅបានធ្វើឲ្យខូចខាតចំណតយន្តហោះមួយកន្លែងអគារមួយចំនួននិងផ្ទះសម្បែងប្រមាណ 100គ្រួងក្នុងខេត្ត1នៃប៉ែកខាងត្បូងប្រទេស មានការរំកើបន្តបន្តជាង100 30នៅក្រៅការជួយផែនដីនេះដែលមានកម្លាំង 6កណ្ដាប់ស្ងាត់ 7នៅក្នុងខេត្តស៊ូរូកៅដែលណូទេកាលពីយប់ថ្ងៃសុក្រការរំកើបន្តបន្តខ្លាំងមួយបានធ្វើឲ្យអ្នកស្រុកភ័យស្លន់ស្លោនៅខាងអាទិត្យនេះដោយអ្នកស្រុកបានស្រែកដោយភ័យខ្លាចនៅពេលរងចាំប្រធានាធិបតីរ៉ូឌ្រីហ្គោ ឌូទេតេទៅដល់កន្លែងហាត់ប្រាណមួយនៅក្នុងទីក្រុងស៊ូរីកៅស៊ីធីដែលជាធានីនៃខេត្តនេះដែលរងគ្រោះខ្លាំងនៅពេលបន
ដែលពួកអ្នកជំនាញការនិយាយថាជាការធម្មតាដែលអាចមានបន្តច្រើនអតិទិតនៅក្រោយការរំជួយផែនដីខ្លាំងមួយនោះ សង្ស័យពីឧទាមបុណ្យនេះទាហានឥណ្ឌាពីរនាក់ហើយនឹងជនស៊ីវិលម្នាក់បានស្លាប់នៅក្នុងការប្រយុទ្ធគ្នាយ៉ាងខ្លាំងនៅក្នុងតំបន់កាស្មៀរដែលទូតត្រាដោយប្រទេសឥណ្ឌានេះតាមការបញ្ជាក់របស់ពួកមន្ត្រីនៅថ្ងៃអាទិត្យនេះលោកសៃយ៉ាត់ហ្សាវ៉ៃមូតាបាហ្គីឡានីអធិការប៉ូលីសបាននិយាយថាការប្រយុទ្ធបានចាប់ផ្ដើមបន្ទាប់ពីប៉ូលីសនិងទាហានបានឡោមព័ទ្ធភូមិហ្វីសាល់នៅភូមិខាងត្បូងអរិយ៉ាពេ
ោះលោកបាននិយាយទៀតថាជនសកម្មប្រយុទ្ធបានបាញ់កំភ្លើងស្វ័យប្រវត្តិដើម្បីបំបែកការឡោមព័ទ្ធនោះដែលបានបណ្ដាលឲ្យមានការបាញ់តបតគ្នាជាមួយប៉ូលីសនិងទាហានដែលបានសម្លាប់ពួកជនសកម្មប្រយុទ្ធ4នាក់ហើយនិងទាហាន2នាក់
ទីហេតុនឹងនានាយថាទីហេតុ៣នាក់បានរងរបួសយោងទៅតាមពួកអ្នកស្រុកកងទ័ពរដ្ឋាភិបាលបានដាក់គ្រាប់បែកកំទេចផ្ទះនោះចោលប៉ូលីសក៏បានរកឃើញសាកសពរបស់ជនស៊ីវិលម្នាក់តាមសេចក្តីរាយការណ៍ប្រវិដឹងថាសាកសពនោះគឺជាកូនប្រុសរបស់ម្ចាស់ផ្ទះនោះ ប្រធានប្រតិភិយានៃប្រទេសប៉ាគីស្ថានបាននិយាយថាអង្គការនេះនឹងមិនស្វាគមន៍គណៈប្រតិភូសហរដ្ឋអាមេរិកណាមួយសមាជិកសភាសហរដ្ឋអាមេរិកណាម្នាក់ឬអិស្លាមជនអាមេរិកណាម្នាក់ក្នុងទីក្រុងអ៊ីស្លាមាបាទទេចំណាត់ការនេះមានឡើងនៅក្រោយសហរដ្ឋអាមេរិកមិនបានចេញទិដ្ឋាការឲ្យអនុប្រធានប្រតិភិយាប៉ាគីស្ថានដែលជាសមាជិកម្នាក់នៃគណៈបកនយោបាយនិយមស្លាមឈ្មោះជីមយ៉ាតអ៊ូលីម៉ាអ៊ីអ៊ីស្លាមប្រធានប្រ
ដោយសារតែការមួយថានឹងគ្មានគណៈប្រតិភូណាមួយនៃព្រឹត្តិសភាប៉ាគីស្ថាននឹងត្រូវបំពេញទស្សនកិច្ចក្នុងសហរដ្ឋអាមេរិកទីលុះត្រាណាតែមានការបញ្ជូលមួយដោយអាជ្ញាធរសហរដ្ឋអាមេរិកអំពីការពន្យារពេលក្នុងការចេញទិដ្ឋាការមួយឲ្យលោកមូឡាណាហ្កាហ្វូហៃដេរីសិន តទៅនេះជាបទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកក្នុងនោះគ្មានអ្វីដែលពិសេសជាងរដ្ឋធម្មនុញ្ញទេរដ្ឋធម្មនុញ្ញត្រូវបានព្រាងឡើងក្នុងឆ្នាំ1787និងផ្ដល់សច្ចាប័នក្នុងឆ្នាំ1987ហើយគឺជាច្បាប់ដែលមានវ័យចំណាស់ជាងគេបំផុតនិងនៅតែមានសុពលភាពប្រើប្រាស់នៅឡើយ វាជាច្បាប់មួយដែលមានឥទ្ធិពលដល់ការគិតពិចារណាខាងផ្នែកច្បាប់និងស្ថាប័នដទៃទៀតនៅជុំវិញពិភពលោកសេចក្តីផ្ដើមនៃរដ្ឋធម្មនុញ្ញចាប់ផ្ដើមដោយពាក្យថាយើងជាពលរដ្ឋដែលនេះគឺបញ្ជាក់ថាបើទោះបីជាច្បាប់នេះត្រូវបានសរសេរឡើងក្នុងគោលបំណងបង្កើតរដ្ឋាភិបាលថ្នាក់ជាតិក៏រដ្ឋាភិបាលនោះត្រូវបានបង្កើតឡើងដើម្បីបម្រើពលរដ្ឋនិងទទួលបានអំណាចពីពលរដ្ឋនៅក្នុងតួនៃច្បាប់នេះ បានចែងពីតុល្យភាពនឹងការបែងចែកអំណាចរវាងអង្គទាំង3របស់រដ្ឋាភិបាលដែលមានដូចជាអង្គនីតិបញ្ញត្តិឬអង្គដែលតាក់តែងច្បាប់គឺសភាជាតិរបស់សហរដ្ឋអាមេរិកអង្គនីតិប្រតិបត្តិដែលដឹកនាំដោយប្រធានាធិបតីនិងតុលាការដែលជាអ្នកបកស្រាយច្បាប់នៅគ្រប់កម្រិតហើយដោះស្រាយជម្លោះផ្លូវច្បាប់ពាក់ព័ន្ធនឹងអត្តន័យនិងការអនុវត្តច្បាប់ គោលគំនិតនេះគឺដើម្បីការពារមិនឲ្យអង្គណាមួយនៃរដ្ឋាភិបាលមានអំណាចច្រើនជាងអង្គណាមួយទេដោយសារតែទើបបានបញ្ចប់សង្គ្រាមស៊ីវិលដើម្បីបំបត្តិរដ្ឋាភិបាលផ្ដាច់ការក្រុមអ្នកតតែងរដ្ឋធម្មនុញ្ញមានការប្រយ័ត្នប្រយែងក្នុងការបង្កើតរដ្ឋាភិបាលជាតិមួយដែលនឹងមិនអាចមានអំណាចខ្លាំងហួសហេតុប៉ុន្តែស្របគ្នានោះដែរក៏មិនឲ្យរដ្ឋនីមួយៗមានអំណាចជាងដែរដូច្នេះ រដ្ឋធម្មនុញ្ញកំណត់ទំនាក់ទំនងរបស់រដ្ឋនានាជាមួយនឹងរដ្ឋាភិបាលសហព័ន្ធក៏ដូចជាសិទ្ធិនឹងការទទួលខុសត្រូវរបស់រដ្ឋាភិបាលប្រចាំរដ្ឋទាំងនោះហើយដើម្បីធានាថាច្បាប់នេះមានលក្ខណៈបត់បែនសមល្មមទៅតាមការប្រែប្រួលនៃពេលវេលាអ្នកតតែងបានបង្កើតនៅខជាច្រើនដែលអនុញ្ញាតឲ្យមានការផ្លាស់ប្ដូរឬធ្វើវិសោធនកម្មបានដើម្បីឆ្លុះបញ្ចាំងពីការផ្លាស់ប្ដូរនៅក្នុងសង្គម ចៃដនល្អចំណុចនេះបែរជាជួយឲ្យរដ្ឋធម្មនុញ្ញនេះជំនះបានឧបសគ្គដ៏ធំដំបូងនោះគឺការផ្ដល់សច្ចាប័នដោយរដ្ឋទាំង 13 ដែលបានរួមគ្នាបង្កើតសហរដ្ឋអាមេរិកនៅពេលនោះនេះក៏ដោយសារតែពលរដ្ឋដែលទើបតែមានសេរីភាពផុតពីខ្នោះគ្នៀងដែលរដ្ឋាភិបាលមួយធ្លាប់បានដាក់ពួកគេបានស្អប់ និងមិនសុខចិត្តផ្ដល់អំណាចដល់រដ្ឋាភិបាលដូចនេះទៀតទេមនុស្សជាច្រើនមើលឃើញថារដ្ឋាភិបាលកណ្ដាលមួយដែលខ្លាំងគឺជាការគម្រាមកំហែង ដល់សិទ្ធិផ្ទាល់ខ្លួនរបស់ពួកគេដូច្នេះដើម្បីទទួលបានការផ្ដល់សច្ចាប័ននៅក្នុងរដ្ឋជាច្រើនដែលនៅស្ទាក់ស្ទើរគេបានបញ្ចូលវិសោធនកម្មចំនួន 10 ដែលហៅថាច្បាប់ធានាសិទ្ធិតាមប្រសាសន៍របស់លោកជេមស៍ម៉ាឌីសនដែលគេចាត់ទុកថាជាបិតានៃរដ្ឋធម្មនុញ្ញបានបញ្ជាក់ថាពលរដ្ឋគឺជាតំណាងនៃអំណាចស្របច្បាប់តែមួយគត់ហើយគឺពលរដ្ឋដែលបង្កើតនៅរដ្ឋធម្មនុញ្ញមួយបែងចែកអំណាចតាមអង្គនីមួយៗ លោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំង អនុនេនជីទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង 5 ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក
តទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតអរគុណកាលពីថ្ងៃសៅរ៍ពួកឧទ្ទិមសេរីគ្រប់គ្រងដោយប្រទេសទុរគីបានជំរុញទៅមុខចូលក្នុងទីក្រុងអាល់បាប់ដែលជាសម្បុករបស់ពួករដ្ឋអ៊ីស្លាមក្នុងប៉ែកខាងជើងនៃប្រទេសសេរីនៅពេលដែលកងកម្លាំងរដ្ឋាភិបាលសេរីនៅជិតទីនោះគ្រប់គ្រងដោយរុស្ស៊ីបានទប់នឹងការជំរុញទៅមុខរបស់ពួកគេនៅឯខ្សែបន្ទាត់តាក់ទងគ្នាមួយដែលធ្វើឲ្យកងកម្លាំងជាគូបដិបក្ខនៅឆ្ងាយពីគ្នាពួកអ្នកសង្កេតការណ៍បាននិយាយថាកងកម្លាំងឧទ្ទិមដែលចូលរួមសំខាន់ក្នុងយុទ្ធនាការ Euphrates Shield គ្រប់គ្រងដោយទុរគីបានត្រួតតាមមន្ទីរពេទ្យមួយកន្លែងនៅពេលពួកគេចូលក្នុងជាក្រុងខាងលិចនេះក្នុងនេះជាផ្នែកមួយនៃការវាលុកជាច្រើនផ្នែកពីច្រើនផ្នែកដើម្បីកម្ចាត់ពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមពួកអ្នកឃើញហេតុការណ៍ដោយផ្ទាល់បានរាយការណ៍ថាមានការប្រយុទ្ធគ្នាយ៉ាងសាហាវនៅអាល់បាប់ស្ថិតនៅចម្ងាយ40គីឡូម៉ែត្រខាងត្បូងព្រំដែនទុរគីក៏ប៉ុន្តែគ្មានរបាយការណ៍ជាបន្ទាន់អំពីចំនួនមនុស្សស្លាប់និងទៅរបួសទេក្រសួងការបរទេសរុស្ស៊ីបាននិយាយថាពួកធានរដ្ឋាភិបាលសេរីគ្រប់គ្រងដោយការវាយប្រហារតាមអាកាសដោយរុស្ស៊ីបានរំដោះក្រុងតាដេសនៅជិតទីនោះដែលបានត្រូវព័ត៌មាននៅក្នុងសេចក្តីថ្លែងការណ៍មួយដោយក្រសួងនេះថាជាទីតាំងមានការពង្រឹងខ្លាំងបំផុតរបស់ពួករដ្ឋអ៊ីស្លាមនៅជិតទីក្រុងអាល់បាប់ទូក្របបែកអត្តឃាតក្នុងរថយន្តបានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏7នាក់ដែរហើយនឹងធ្វើឲ្យមនុស្សជាច្រើនអ្នកទៀតរងរបួសនៅក្នុងខេត្តហែលម៉ាន់នេះផ្នែកខាងត្បូងនៃប្រទេសអាហ្វហ្គានីស្ថានកាលពីថ្ងៃសៅរ៍នេះតាមការបញ្ជាក់របស់ពួកមន្ត្រីអ្នកនាំពាក្យពួកបះបោតាលីបានដែលបានអះអាងការទទួលខុសត្រូវចំពោះការបំផ្ទុះគ្រាប់បែកនេះបានអះអាងថាពួកមន្ត្រីទាហានស្ថិតក្នុងចំណោមមនុស្សស្លាប់នៅរបួសទាំងនោះអ្នកនាំពាក្យរបស់អភិបាលខេត្តបានប្រាប់ VOA ថាការវាយប្រហារនៅចិត្តធនគារក្នុងទីក្រុងឡាស់កាហ្កាបានដៅការវាយប្រហារទៅលើក្បួនកងវរកងទ័ពជាតិពួកជនរងគ្រោះកំពុងបើកប្រាក់ខែនៅពេលដែលអ្នកបើកដាក់គ្រាប់បែកអត់ឃាតបានបើកឡានដែលផ្ទុកទៅដោយគ្រាប់បែកបុករថយន្តទាហាននៅខាងធនគារនោះពួកជនសកម្មប្រយុទ្ធអាសាបាប់បានកាន់កាប់បន្ទាយទាហានតូចៗពីរកន្លែងនៅខាងក្រៅរដ្ឋធានីមូកាឌីស៊ូនៃប្រទេសសូម៉ាលីនៅក្នុងការវាយប្រហារថ្ងៃទឹកនឹងរះនៅព្រឹកថ្ងៃអាទិត្យនេះនេះបើតាមប្រភពពួកអ្នកស្រុកនិងប្រភពយោធាពួកអ្នកស្រុកនៅក្នុងភូមិទីស៊ីលេនិងភូមិវ៉ាម៉ាហានដែលស្ថិតនៅចម្ងាយ45គីឡូម៉ែត្រភាគខាងលិចទីក្រុងមូកាឌីស៊ូបាននិយាយថាពួកជនសកម្មប្រយុទ្ធបានវាយប្រហារទៅលើកងទ័ពរដ្ឋាភិបាលនៅក្នុងបន្ទាយទាំងពីរនោះនៅពេលដំណើរគ្នាប្រពន្ធយុធាបានប្រាប់ឲ្យដឹងថាទានរដ្ឋាភិបាលប្រហែលពី40នាក់ទៅ50នាក់បានថឹកនៅក្នុងបន្ទាយទាំងនោះទានយ៉ាងហោចណាស់ក៏2នាក់ដែរបានបាត់បង់ជីវិតនៅក្នុងភូមិទីស៊ីលេខណៈដែលអ្នកស្លាប់នៅរបួសនៅក្នុងភូមិវ៉ាម៉ាហានមិនទាន់បានដឹងនៅឡើយទេប្រពន្ធយុធាបានបញ្ជាក់ថាមន្ត្រីយុធាម្នាក់បានថឹកនៅក្នុងចំណោមមនុស្សស្លាប់ទាំង4នាក់នោះនៅក្នុងការផ្ទុះគ្រាប់បែកបង្កប់នៅតាមជាយផ្លូវទាហាន8នាក់ទៀតបានរងរបួសនៅក្នុងការផ្ទុះគ្រាប់បែកនេះតុលាការមួយក្នុងប្រទេសទុរគីបានចោទប្រកាន់ជាផ្លូវការនៅបរិសុទ្ធជាតិអ៊ុស្បេកម្នាក់ពីបទបានសម្លាប់មនុស្ស39នាក់និងធ្វើឲ្យមនុស្សត្រូវរបួសជាច្រើននាក់ទៀតនៅក្នុងការបាញ់ប្រហារកាលពីថ្ងៃចូលឆ្នាំថ្មីនៅក្នុងក្លឹបរាត្រីមួយក្នុងទីក្រុងអ៊ីស្តង់ប៊ុលកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុស